ដឹងនគរភ្នំខ្មែរយើងធ្លាប់មានទំនាក់ទំនងពាណិជ្ជកម្មនិងនគរតុងអ៊ូសម័យសាមកុកតាមរយៈកំណត់ត្រាលោកជីវតាខ្វាន់គឺមានបង្ហាញថាជនជាតិចិននិងកម្ពុជាមានទំនាក់ទំនងការទូតព្រមទាំងសេដ្ឋកិច្ចជាមួយគ្នាចាប់តាំងពីសតវត្សទី3ឬទី4នៃគ្រិស្តសករាជប៉ុន្តែតាមបណ្ឌិតមីសែលត្រាណេបានអធិប្បាយនៅក្នុងសៀវភៅរបស់លោកថាតាមរបបគំហើញថ្មីនិងផុសតាងមួយចំនួនដូចជាសិលាចារឹកនិងរឿងព្រេងនិទានផងនោះជនជាតិចិនបានមានវត្តមាននៅលើទឹកដីកម្ពុជាតាំងពីមុនសតវត្សទី1នៃគ្រិស្តសករាជទៅទៀតតាមឯកសារប្រវត្តិសាស្ត្រឃើញថាអំឡុងសតវត្សទី3ប្រទេសចិនមានការបែងចែកអាណាចក្រជា3ផ្នែកគឺនគរអ៊ុយនគរស៊ូហាននិងនគរតុងអ៊ូដែលភាគច្រើនគេស្គាល់ជាទូទៅថាសម័យសាមកុកនៅសម័យនេះនគរតុងអ៊ូធ្លាប់មានទំនាក់ទំនងជាមួយនឹងនគរភ្នំក្នុងចន្លោះរជ្ជកាលស្ដេចខ្វាន់ឆានទំនាក់ទំនងនេះបើតាមសៀវភៅប្រវត្តិសាស្ត្រខ្មែររបស់លោកត្រឹងងារបានឲ្យដឹងថាគឺមានលក្ខណៈពាណិជ្ជកម្មច្រើនជាងនយោបាយក្នុងនោះប្រទេសចិនខាងត្បូងរាជាអាណាចក្រអ៊ូគឺមកទិញវត្ថុប្រណិតដែលខ្លួនត្រូវការតាមផ្លូវសមុទ្រដោយមកតាក់ទងជាមួយនឹងអាណាចក្រភ្នំដែលស្ថិតនៅចំផ្លូវទៅមកនៃជំនួញខាងសមុទ្រផងដែរឯកសារដដែលនេះបានឲ្យដឹងទៀតថានៅគ្រិស្តសករាជ243ស្ដេចហ្វានឆានបានបញ្ជូនទូតទី1ទៅកាន់ប្រទេសចិនដើម្បីនាំដង្វាយជាអ្នកភ្លេងនិងផលិតផលផ្សេងផ្សេងទៅថ្វាយស្ដេចនៃក្រុងចិនតកតងទៅនឹងការធ្វើជំនួញនេះបើតាមឯកសារប្រវត្តិសាស្ត្រចិនសរសេរដោយជនជាតិបារាំងបានបញ្ជាក់ថានគរតុងអ៊ូបានបញ្ជូនបេសកជននិងអ្នកជំនួញពីចិនទៅកាន់នគរភ្នំនៅឆ្នាំ228នៃគ្រិស្តសករាជតាមរយៈឯកសារទាំងនេះអ្នកស្រាវជ្រាវផ្នែកប្រវត្តិសាស្ត្រជឿថានគរភ្នំនិងនគរតុងអ៊ូពិតជាធ្លាប់មានចំណងពាណិជ្ជកម្មនិងការទូតជាមួយនឹងគ្នាពិតមែនបាទនេះគឺជារឿងពាក់ព័ន្ធជាមួយនឹងប្រវត្តិសាស្ត្រខ្មែរយើងជាមួយនឹងប្រវត្តិសាស្ត្រចិននៅជំនាន់នគរទាំង3ដែលគេស្គាល់ថាជាសាមកុកនោះបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា